បាទនេះជាតង់លកាម៉ាស៊ីន Corolla 1ZZ-FE ប្រភេទ 1.8 លីត្រនេះជាតង់ខាងលើតង់វិលគៀងវាមានចុច1ហើយនៅចំអាហ្គោមកសេរីអាហ្គោចំមកហើយចំពោះចង្វាក់លកាមនៅពីខាងក៏ដូចគ្នាដែរដាក់ចំឡើងដៅនឹងមកដូចរូបខ្ញុំដាក់ឲ្យហ្នឹងហើយសម្រាប់ខាងលើវាមានមួយខាងសំម៉ាំងមួយខាងខ្យល់អានេះគឺខាងសំម៉ាំងអានេះខាងសំម៉ាំងគេដាក់ចំចឹងមកដូចខ្ញុំគូសឲ្យមើលចឹងហើយសម្រាប់ខាងខ្យល់ក៏ដូចគ្នាដែរដាក់ឲ្យចំកន្លែងដៅវាមកនឹងហើយវីដេអូនេះរៀងច្បាស់តិចអានេះរៀងច្បាស់តិចមួយសូវច្បាស់អានេះចំចំណុចកដាលវារវាងលកាមសំម៉ាំងហើយនិងលកាមខាងខ្យល់ឲ្យចំមកវាមានដៅវាចុចដៅហ្នឹងដាក់ចំមកហើយអានេះសម្រាប់ខាងលើចំមកនេះខាងសំម៉ាំងចំមកឲ្យចំមកវាទៅវាមិនខុសទេហើយអានេះកន្លែងនេះមានអក្សរ I អានេះដូចអក្សរ I មួយចឹងវាបែរចេញមកខាងចឹងមកខាងសំម៉ាំងហ្នឹងហើយអក្សរអានេះខាងខ្យល់ដាក់ដូចគ្នាដែរហើយសំខាន់បំផុតគឺណលកាមហ្នឹងគឺវាបែររកគ្នាចឹងអាហ្នឹងវាត្រូវតង់វាឲ្យអត់ខុសទេហើយខាងក្រោមក៏ដូចគ្នាដែរខាងក្រោមដូចតែគ្នាវាអត់ខុសទេវីដេអូមុននេះដូចគ្នាទាំងអស់វាច្បាស់ចឹងយើងដាក់រូបឲ្យច្បាស់ចឹងស្រួលមើលចឹងណាហ្នឹងហើយអរគុណមេ